បាទសួស្តីបងប្អូនអរគ្នាមកកាន់វីដេអូបើកប្រអប់ motor wheel Makita ដែលមានលេខកូដ 4300BV បាទឈ្មោះរបស់វាជាភាសាអង់គ្លេសគឺ Jig Saw ណាបាទអ្វីដែលសំខាន់បាទចំពោះ motor នេះគឺ made in Japan អូខេបាទខាងក្នុងហ្នឹងរួមមានបាទ cover បាទនេះ cover របស់វាណានៅពេលដែលយើងកាត់ទៅគឺវាមានកាត់ទៅឈើអញ្ចឹងទៅគឺកុំឲ្យវាបាទហុយមកត្រូវភ្នែកណាហើយបានភ្ជាប់មកជាមួយនឹង accessory មួយចំនួនបាទដូចជាបាទបន្ទាត់នេះបាទមានលេខនេះបាទនេះគឺជាផ្លែបាទផ្លែដែលភ្ជាប់មកជាមួយ6ដើមណាផ្លែ6ដើមមានផ្លែវាលឈើផ្លែវាលដែកហើយនិងផ្លែវាលឈើបាទមុខស្អាតមកណាហើយភ្ជាប់មកជាមួយនឹងបន្ទាត់បាទបន្ទាត់ដែលនឹងបង្ហាញបាទបន្ទាត់មួយនេះគឺសម្រាប់ធ្វើការបាទកាត់កោងណាកាត់លក្ខណៈថាជារង្វង់ណាហើយមួយនេះគឺបាទកាត់ត្រង់បាទសម្រាប់កាត់ត្រង់វាលឈើត្រង់បាទអូខេបាទហើយបានភ្ជាប់មកជាមួយនឹងសភៅណែនាំពីការប្រើប្រាស់បាទយើងមើលផ្នែកខាងនេះគឺមានបាទ logo brand Makita ផុសណានេះបាទ logo brand Makita ហើយនេះគឺជាកន្លែងដកដូរធ្យូងបាទផ្នែកខាងនេះមានកន្លែងដកដូរធ្យូងដូចគ្នាបាទហើយមាន sticker របស់ Makita ផងដែរនេះ sticker ហ្នឹងគឺស្ពេចរបស់វាណាបាទ Makita 55 mm 4300BV ប្រើភ្លើង220 230 V បាទហើយនេះគឺបាទអាំពែរបស់វា 1.7 អាំពែ flare កង់50 60 Hz សីអានុភាព390 W ចំនួនជុំរបស់វាគឺបាទពី0ទៅ3100ជុំក្នុង1នាទីបាទអ្វីដែលសំខាន់គឺ made in Japan ណាអូខេបាទ motor នេះគឺមានកន្លែងបាទអូបាទថាកុងតាក់របស់វាបាទយើងសង្កត់តិចមើលតិចខ្លាំងនេះមានកន្លែងសេរីលបឿននៅនេះកន្លែងជើងកុងតាក់ហ្នឹងមានកន្លែងសេរីលបឿនណានេះជើងកុងតាក់នេះមានកន្លែងសេរីលបឿនបាទអូខេបាទមានកន្លែងសេរីលបឿននៅហ្នឹងកុងតាក់ដំណើរការកុងតាក់ lock អូខេណាយើងវារយៈពេលយូរយើងប្រើ lock ហ្នឹងមកដំណើរការ lock ពឹបអូខេបាទហើយនេះគឺបាទកន្លែងសម្រាប់មូលបាទវាមានសោនេះសោតានមួយបាទសោតានបាទសម្រាប់ធ្វើការដកដូរផ្លែណាយើងចង់តាមពឹបមកនេះបាទយើងដាក់អញ្ចឹងមកបាទយើងមួលសម្រាប់ធ្វើការដកដូរផ្លែណាយើងដាក់ចូលកន្លែងវាវិញបាទរបស់វាបាទដែកណាបាទប្រវែងខ្សែគឺ2 ម៉ែត្រកន្លះប្រវែងខ្សែ2 ម៉ែត្រកន្លះហើយដុយរបស់វាដុយពណ៌សបាទឥឡូវយើងមកមើលបាទស្ពេចរបស់វាបាទបន្តិចមើលបាទ motor នេះគឺមានបាទ length of stroke ហ្នឹងគឺ20អូនេះ26 mm 55 mm 35 6បាទចំនួនជុំពី0ទៅ3100បាទ3100ជុំក្នុង1នាទីទម្ងន់របស់វា2គីឡូ5ណា2គីឡូកន្លះអូខេបាទអញ្ចឹងចំពោះវីដេអូបើកប្រអប់ motor wheel Makita ដែលមានលេខកូដ 4300BV ខ្ញុំបាទមានតែប៉ុណ្្នឹងទេបងប្អូនទាំងអស់គ្នាមានចំណាប់អារម្មណ៍ចង់ទិញទៅប្រើប្រាស់បាទឬក៏ចង់សួរជាមួយនឹងបច្ចេកទេសផ្សេងៗបងប្អូនទាំងអស់គ្នាខមមិននៅខាងក្រោមវីដេអូហ្នឹងណាបាទហើយដាក់លេខទូរស័ព្ទបើសិនជាចង់បានផលិតផលនេះបាទទៅតេស្តឲ្យដឹងពីគុណភាពបាទឬក៏ចង់សួរជាមួយនឹងបច្ចេកទេសតាមរយៈទូរស័ព្ទបងប្អូនទាំងអស់គ្នាអាចតម្លាក់លេខទូរស័ព្ទនៅក្រោមវីដេអូបានណាបាទអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាជួយ share វីដេអូនេះតគ្នាទៅឲ្យបងប្អូនខ្មែរយើងបានមើលផងបាទដោយសារនៅលើ YouTube ភាគច្រើនគេ review ជាភាសាអង់គ្លេសណាភាសាអង់គ្លេសបាទអញ្ចឹងបងប្អូនទាំងអស់គ្នាបាក់យល់ខ្ញុំធ្វើជាភាសាខ្មែរយ៉ាងមកណាដើម្បី share ឲ្យបងប្អូនខ្មែរយើងទាំងអស់គ្នាមើលតគ្នាបាទអរគុណច្រើនបងប្អូនទាំងអស់គ្នាបាយបាយ